មានបងប្អូនសួរខ្ញុំច្រើនមែនទែនឲ្យខ្ញុំពិសោធន៍ជាមួយនឹងប្រេងម៉ាស៊ីនបាទថ្ងៃនេះគឺខ្ញុំពិសោធន៍ជាមួយនឹងប្រេងម៉ាស៊ីននេះគឺប្រេងម៉ាស៊ីនសុទ្ធអត់បានលាយអីទេបងប្អូនបាទអញ្ចឹងចង់ដឹងថាសាប៊ូ Extra Wash របស់យើងអាចជំរះស្នាមប្រឡាក់ប្រេងម៉ាស៊ីនបានដែរឬក៏អត់អោសប្រឡាក់ជាមួយនឹងប្រេងម៉ាស៊ីនបងប្អូនបាទសាប៊ូ Extra Wash របស់យើងខ្ញុំយកមួយស្លាបព្រាអញ្ចឹងសម្រាប់ការបកជាមួយនឹងប្រេងម៉ាស៊ីនបើសិនជាប្រឡាក់បែបនេះគឺយើងយកសាប៊ូបាទរុះរុះជាមួយនឹងប្រេងម៉ាស៊ីនប្រឡាក់ជាមួយនឹងប្រេងម៉ាស៊ីនអញ្ចឹងណាបាទហើយយើងក៏ជំរះនឹងទឹកទៅបាទរុះបដើយើងចាក់ទឹកបដើទៅបដើទៅបងប្អូនបាទហើយសម្រាប់ប្រភេទប្រេងម៉ាស៊ីននេះគឺវាជាប់សាច់កណាត់ខ្លាំងជាងប្រភេទស្នាមប្រឡាក់ធម្មតាអញ្ចឹងយើងធ្វើការប្រើពេលបន្តិចបាទសម្រាប់គុណភាពរបស់សាប៊ូគឺល្អធានាជូនអត់កាត់អត់ពុកផុយអត់ខូចសាច់កណាត់អត់ហើពើអត់ស្លេកពើអត់ស្លក់ពើតែបងប្អូនបាទហើយសម្រាប់សាប៊ូរបស់យើងគឺប្រើចំណេញមែនទែនក្លិនក្រអូបប្រហើបាទហើយធានាជូនមកបាទគឺជ្រះ100%តែម្ដងសម្រាប់ប្រេងម៉ាស៊ីនហើយមួយទៀតសម្រាប់បងបងជាងម៉ាស៊ីនជាងម៉ូតូឬក៏ជាងឡានអីអាចសាកល្បងប្រើជាមួយនឹងសាប៊ូ Extra Wash នឹងបានបាទគុណភាពល្អបាទមួយទៀតគឺម្ចាស់អាជីវកម្មបោកអ៊ុតផ្ទះសំណាក់រីសតឬក៏បងបងស្ត្រីដែលកំពុងតែជួបបញ្ហាក្នុងការបោកសាច់កណាត់បោកគក់អីចឹងបាទអាចជ្រើសរើសយកសាប៊ូ Extra Wash នឹងប្រើប្រាស់បានដូចគ្នាបាទធានាជូនគឺប្រើចំណេញតែម្ដងហើយអត់កាត់អត់ខូចសាច់កណាត់ទេបងប្អូនយើងអាចបោកបានសាច់កណាត់គ្រប់ប្រភេទសាប៊ូ Extra Wash មានពីរខ្នាតខ្នាត1គីឡូនិង3គីឡូ3ខាំចាប់អារម្មណ៍កំងឥឡូវនេះយើងមាន promotion free ដាក់ជូន ថាសាប៊ូអ៊ិចត្រាវ៉ាហ្នឹងខ្ញុំបានប្រើហើយខ្ញុំបោខ្ញុំបើកន្លែងបោកពួកមួយកន្លែងអញ្ចឹងណាបោខោអាវគេអ្នកប្រឡាក់ប្រឡាក់ច្រើនដល់ពេលខ្ញុំដាក់ត្រាំទៅវាអត់ពិបាករុះជ្រះពេកទេយើងហូរតាមមុំមុំតិចតិចទៅជ្រះស្អាតក្អែលក្អែលខ្លាំងប៉ុណ្ណាក៏ស្អាតដែរ។